ខងមានフラッシュយុស้มស្វាគមរាជរដ្ឋាភិបាលយល់ព្រមលើកលែងពន្ធប៉តង់រយៈពេល5ឆ្នាំដល់អ្នកសាជីវកម្មតាមប្រព័ន្ធអនឡាញប្រភេទធុនតូចអាយ៉ាដោមនេតភេត្រារដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មបានឲ្យដឹងថា យោងតាមលិខិតរបស់ទីស្តីការគណៈរដ្ឋមន្ត្រីផ្នែកជូនក្រសួងពាណិជ្ជកម្មនឹងចំណាដល់ខ្ពស់ៗរបស់សម្ដេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីចុះថ្ងៃទី16ខែក ვი សាឆ្នាំ2023រាជរដ្ឋាភិបាលបានយល់ព្រមលើកលែងពន្ធបាតង់ដល់សារពរមានតាមប្រព័ន្ធអនឡាញប្រភេទធុនតូចទាំងអស់ជាបន្តុករបស់រដ្ឋរយៈពេល5ឆ្នាំចាប់ពីឆ្នាំ2023រហូតដល់ឆ្នាំ2028 និងកាត់បន្ថយយកកម្លាំងស្នាសមអញ្ញាប័នបង្កើតអង្គភាពសារព័ត៌មានថ្មីនៅกระทรวงព័ត៌មានចំនួន50%បច្ចុប្បន្ននេះសារព័ត៌មានអនឡាញដែលបានចុះបញ្ជីនៅกระทรวงព័ត៌មានបានកើនឡើងដល់ចំនួន917អង្គភាពឆ្លៀតក្នុងឱកាសនេះដែលឯកឧត្តមរដ្ឋមន្ត្រីក៏បានអំពាវនាវដល់អ្នកសារព័ត៌មានដែលកំពុងប្រកបអាជីវកម្មក្នុងវិស័យព័ត៌មាននឹងសតទូដែលមិនទាន់បានចុះបញ្ជីត្រឹមត្រូវសូមបំពេញបែបបទនឹងចុះបញ្ជីឲ្យបានត្រឹមត្រូវ បាទលោកសម្រាប់អ្នកកសិកម្មដែលកំពុងបំពេញការងាររបស់ខ្លួនជាអ្នកកសិកម្មអាជីពត្រូវបង្កើនការគ្រប់តាមវិជ្ជាជីវៈនឹងក្រមសីលធម៌ពលរដ្ឋឲ្យប្រសើរឡើងថែមទៀតជាប្រយោជន៍បម្រើសង្គមទាំងមូលសូមបញ្ជាក់ថា ក៏នៅមានអ្នកសារព័ត៌មានតាមបណ្ដាញមួយចំនួនមានឈ្មោះម្ល៉ោតាមរយៈការប្រើទូរនីតិនិងអាជីពរបស់ខ្លួនមិនត្រឹមត្រូវធ្វើឲ្យមានការរិះគន់ពីមហាជនប៉ុន្តែចុងក្រោយនេះរដ្ឋមន្ត្រីក្រសួងព័ត៌មានថ្មីក៏បានធ្វើកំណែតម្រង់ខ្លះៗឲ្យដែរដើម្បីដំឡើងតួនាទីចំពោះអ្នកសារព័ត៌មានដែលមិនត្រូវផ្លូវថែមទាំងព្រមានបិទអាជ្ញាប័ណ្ណទៀតផងជំនឿផ្ដាសាយបាក់ស័យបានឆ្លងទៅយុវតីម្នាក់ទៀតហើយនៅខេត្តកំពត ក្រសួងសុខាភិបាលបានប្រកាសនៅថ្ងៃទី24ខែវិច្ឆិកានេះថាមានអ្នកជំងឺផ្តាសាយបាក់ស័យមួយករណីទៀតលើស្រ្តីអាយុ21ឆ្នាំក្រោយពីមានការបច្ចាក់ថាវិជ្ជមានវីរុសផ្តាសាយបាក់ស័យប្រភេទ H5N1 ពីវិទ្យាស្ថានជាតិសុខភាពសាធារណៈនិងវិទ្យាស្ថានប៉ាសទ័រកម្ពុជាហេតុការណ៍នេះបានកើតឡើងនៅភូមិត្រពាំងឫស្សីឃុំដំណាក់សុក្រំស្រុកដងទួងខេត្តកំពតតាមការសាកសួរមកហានថាប្រហែលមួយសប្តាហ៍មុនមានងាប់មរណច្រើនជាបន្តបន្ទាប់នៅក្នុង ផ្ទះនៅក្នុងភូមិកាត់អ្នកជំងឺបានចាប់ផ្ដើមឈឺនៅថ្ងៃ19ខែវិច្ឆិកាបន្ទាប់មកមានរោគសញ្ញាផ្លូវដងហើមរួមមានគ្រុនក្តៅពិបាកដកដង្ហើមនិងក្អកទើបបញ្ជូនមកសង្គ្រោះបន្ទាន់នៅមន្ទីរពេទ្យមត្តាភិបខ្មែរសូវៀតបច្ចុប្បន្នអ្នកជំងឺកំពុងស្ថិតនៅក្នុងបន្ទប់សង្គ្រោះបន្ទាន់ដោយមានការថែទាំយ៉ាងយកចិត្តទុកដាក់ពីសំណាក់ក្រុមគ្រូពេទ្យចាប់ខ្លួនជនជិះចិនចាញ់២នាក់ករណីជួញដូរគ្រឿងញៀនជាង5គីឡូក្រាម បរោះជួនជាតិចិន២នាក់ត្រូវបានសមាជិកឃាត់ខ្លួននៅក្នុងបន្ទប់សន្តាគមន៍មួយនៅភូមិ២សង្កាត់លេខ៤ក្រុងនៃខេត្តប្រសេះនោះកាពីតែនម្សិលមិញពាក់ព័ន្ធទៅនឹងការរ ä សាទុកនិងជួញដូរគ្រឿងញៀនជាង5គីឡូក្រាមសមាជិកបានឲ្យដឹងថា ប ொரு ះជនជាតិចិនទាំងពីរអ្នកមានឈ្មោះសុងជីនយ៉ាននិងឈ្មោះឈិនជីនហួជាអ្នកគ្រប់គ្រងបន្ទប់ KTV មួយកន្លែងសមត្ថកិច្ចដកហូតសារធាតុញៀនចំនួន362កញ្ចប់សមើរនឹងជាង5គីឡូក្រាមកញ្ឆា8កញ្ចប់ទូរស័ព្ទដៃមួយគ្រឿងរថយន្តមួយគ្រឿងជញ្ជីងសម្រាប់ថ្លឹងគ្រឿងញៀន2គ្រឿងសម្ភារៈសម្រាប់វេចខ្ចប់និងសម្ភារៈសម្រាប់ប្រើប្រាស់គ្រឿងញៀនមួយចំនួនធំបច្ចុប្បន្នកំពុងបញ្ជូនជនសង្ស័យនិងវត្ថុតាងទៅសាលាដំបងខេត្តប្រសេះនុ ជម្លោះរឿងដីតាំងពីឆ្នាំ2019នៅខេត្តស្ទឹងត្រែងឥឡូវផ្ទុះហឹង្សាឡើងវិញ មានហេតុការណ៍គួរឲ្យភ្ញាក់ផ្អើលមួយបានកើតឡើងកាលពីថ្ងៃទី23ខែវិច្ឆិកាម្សិលមិញនៅភូមិបាចុងសង្កាត់ព្រះបាទក្រុងស្ទឹងត្រែងខេត្តស្ទឹងត្រែងដោយរថយន្តដឹកដីបានចាក់ដីកប់ស្រ្តីមេនៈដែលកំពុងឈឺរេរាំងក្នុងករណីវិវាទអ៊ីតលីមិនទាន់ដាច់ស្រេចតាំងពីឆ្នាំ2019មកលោកឈូកំមល់អធិការនគរបាលក្រុងស្ទឹងត្រែងបានឲ្យដឹងថាសមត្ថកិច្ចកំពុងធ្វើការករណីនេះហើយដើម្បីដោះស្រាយជូនភាគីទាំងពីរទៅតាមសមស្របវិធីពីព្រោះករណីចាក់ដី ក្កប់មនុស្សនេះជារឿងដែលអ្នកទាំងសងខាងចង់ឈ្នះរៀងៗខ្លួនលោកអធិការបានបធរថាជំនឿទីមួយនគរបាលបានកោះហៅឈ្មោះទូចរដ្ឋាតំណាងឲ្យភ្នាក់ងារបង្ករបុស្សនាមទៅស៊ូណោមឲ្យលោកទូចរដ្ឋាបានឆ្លើយថា មិនដឹងរថយន្តមួយណាដែលបានចាក់ដីកប់ជន់រលគ្រួសនោះទេព្រោះខ្លួនมันបាននៅនឹងកន្លែងកាត់ចំណែកអាជ្ញាធរបានបញ្ជាក់ថារឿងនេះពិបាកដោះស្រាយណាស់ព្រោះអាជ្ញាធរសង្កាត់បានស្របសម្រួលគ្នាច្រើនលោកច្រានសាមមកហើយរហូតមានការបង្ដឹងផ្ដល់គ្នាទៅដល់តឡការថែមទៀតផងសម្បត្តិកិច្ចដកហូតគ្រឿងសម្អាងនិងអាហារបំពន់ខុសច្បាប់ជិត6តោនគ្រឿងសម្អាង និងអាហារបំពន់ហួសប្រសិទ្ធភាពគ្មានប្រភពច្បាស់លាស់និងគ្មានច្បាប់អនុញ្ញាតជិត6តោនត្រូវបានកម្លាំងសមត្ថកិច្ចចម្រុះចុះរឹបអូសនិងខតខ្លួនម្ចាស់ទីតាំងម្នាក់យកមកចាត់ការតាមផ្លឹកច្បាប់តាមប្រប័យការរបស់នគរបាលប្រឆាំងបអលមុខសេដ្ឋកិច្ចបានបញ្ជាក់ថាប្រតិផលខុសច្បាប់ទាំងនេះត្រូវបានរកឃើញនៅទីតាំងស្តុកទុកនិងលក់ចាយច່າຍស្ថិតនៅផ្ទះលេខ BA11 BA12 ផ្លូវបេតុងសង្កាត់ចោមចៅ2ខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញក្នុងប្រតិបត្តិការនេះសមត្ថកិច្ចដកហូតគ្រឿងសពា និងសម្ភារៈអាហារបំពន់សរុបចំនួន48មុខនិងទម្ងន់5641គីឡូក្រាមក្នុងនោះមានចំនួន29មុខគ្មានច្បាប់ប្រតិផលចំនួន9មុខមានវិញ្ញាបនបត្រប្រវត្តិប៉ុន្តែហួសសុពលភាពនិងមានច្បាប់តែចំនួន10មុខប៉ុណ្ណោះដែលនាំចូលគ្មានប្រភពច្បាស់លាស់គ្មានប្រវត្តិនិងគ្មានច្បាប់អនុញ្ញាត វត្ថុតាងទាំងអស់ត្រូវបានលោកព្រិរិយអញ្ញាររងអัยការអមស្រាដំបងឬចន្ទនីភ្នំពេញសម្ rais ឲ្យបិទផ្លុំបេរាសាទុកនៅទីតាំងកាត់ចំណែកម្ចាស់ទីតាំងត្រូវបាននាំមកសាកសួរនៅបំភ្លឺនៅនាយកដ្ឋានគរបាលប្រឆាំងបទល្មើសសេដ្ឋកិច្ចរយៈពេល16ខែទៀតផ្លូវជាតិលេខ48ស្រ័យអំបលកកុងក្រុមនិងសាំងសងបញ្ចប់ រដ្ឋមន្ត្រីក្រសួងសាធារណការបានដឹកជញ្ជូនបានបច្ចាក់ថាការស្ថាបនាកែលំអកំណាត់ផ្លូវជាតិលេខ48ស្រ័យអំបលកោះកុងសម្រាប់បានជិត40%ហើយគ្រោងបញ្ចប់នៅចុងខែមេសាឆ្នាំ2025ខាងមុខក្រមបច្ចេកទេសសាងសង់កំពុងស្ថាបនាគ្រឹះផ្នែកខាងក្រោមនៃការឆាយពង្រៀបវាយថ្មនៅចំណុចตำบลភ្នំដែលជាបញ្ហាស្បុកស្មိုင်းខ្លាំងលោកពេញពូនីរដ្ឋមន្ត្រីក្រសួងសាធារណការបានដឹកនាំគណៈប្រតិភូចុះពិនិត្យបច្ចេកទេសសាងសង់កាលពីរសៀលថ្ងៃទី2 ២ខែវិច្ឆិកានេះជាមួយក្រុមហ៊ុន Samsung របស់កូរ៉េគួរបញ្ជាក់ថាកំណត់ផ្លូវជាតិលេខ48ប្រវែង122គីឡូម៉ែត្រកាលពីដើមឡើយគ្រឿងបញ្ចប់ការសាងសង់នៅខេត្តប៊ីធូណាឆ្នាំ2024ដោយចំណាយថវិកាសរុបប្រមាណ65លានដុល្លារអមេរិកក៏ប៉ុន្តែគម្រោងនេះត្រូវបានពន្យាពេលដោយសារកត្តាភូមិសាស្ត្រកត្តាអាកាសធាតុបញ្ហា COVID-19 និងការប្រែប្រួលបន្ថែមទំហំការងារមួយចំនួនទៀតសូមអរគុណចំពោះការគ្រប់គ្រងហាងមាសពលមាន Flashu